តាមពិតទៅបងប្អូនយើងនៅកូរ៉េនេះគឺតែងតែមានអារម្មណ៍ស្មុគស្មាញក្នុងចិត្តច្រើនណាស់ដោយសារតែធ្វើការនៅស្រុកគេយូរមិនសូវបានទៅលេងស្រុកកំណើតអញ្ចឹងទៅយើងមានអារម្មណ៍ stress ក្នុងខួរក្បាលគិតច្រើនឲ្យដូចខ្ញុំអីគិតច្រើនមកស្រុកគេវា4 5ឆ្នាំទៅហើយហើយយើងនៅតែមិនទាន់បានទៅលេងស្រុកកំណើតដោយសារតែរងការគំរាមកំហែងពីរដ្ឋាភិបាលខ្លែងខ្លាយលោកហ៊ុនសែនអញ្ចឹងនៅពេលនេះយើងមិនអាចទៅជន់ទឹកដីប្រទេសកម្ពុជាបានទេកាលណាតែទៅគឺដូចបោះឆ្អឹងឲ្យក្ពើស៊ីអញ្ចឹងគេចាំតែសម្លាប់យើងគ្រប់ពេលវេលាដោយសារតែយើងជាមនុស្សដែលចេះឥទ្ធិពលដល់គេចេះឥទ្ធិពលហើយការបោះឆ្នោតខ្លែងខ្លាយការបោះឆ្នោតលេងលុកបៃលោហ្នឹងគឺបានបញ្ចប់សពគ្រប់បែបយ៉ាងហើយហើយការបោះឆ្នោតបលំបកៅហ្នឹងគឺអត់មានអន្តរជាតិប្រទេសណាគេទទួលស្គាល់ថាហ៊ុនសែនជាមេដឹកនាំបន្តអាណត្តិទី6ឯងគឺអត់ទាន់មានទេវាកំពុងតែស្ថិតនៅលើអន្តរជាតិកំពុងតែស៊ើបអង្កេតអញ្ចឹងគឺអត់ទាន់មានមេដឹកនាំទេសពថ្ងៃប្រទេសកម្ពុជាអត់ទាន់មានមេដឹកនាំទេហើយគេយកលោកហ៊ុនសែនគ្រាន់តែជាមេដឹកនាំកំដរខ្ចល់សិនទេអពុះតពីអាណត្តិទី5ហ្នឹងទី6ហ្នឹងគឺអត់ទាន់មានទេអញ្ចឹងគេគ្រាន់តែឲ្យធ្វើជាមេដឹកនាំកំដរខ្ចល់សិនទេរងចាំមើលអន្តរជាតិគេស៊ើបអង្កេតតើហ៊ុនសែនហ្នឹងពិតជាមេដឹកនាំដេរឆានអីចឹងមែនអត់ហើយសូមអរគុណបងលីនបាទសូមអរគុណបងលីនដែលផ្ញើឯកសារតាំងពីសហរដ្ឋអាមេរិកបាទឯកសារគាត់ផ្ញើតាំងពីវ៉ាស៊ីនតោន DC អបអាមេរិកិនគាត់ផ្ញើមកដល់ហើយខ្ញុំមកដឹងថាមកដល់តាំងពីពេលណាទេបងអើយខ្ញុំទៅមើលនៅ office ឃើញស្រាប់មើលឃើញឈ្មោះខ្ញុំផ្ញើតាំងពីអាមេរិកមកឃើញអរគុណបងលីនហើយនឹងរិទ្ធបុត្រសូរកាយបាទហើយបងលីនហ្នឹងគាត់ធ្លាប់មកលេងនៅកូរ៉េដែរតែគាត់ត្រឡប់ទៅវិញនៅតែនឹកបងលីនបាទនៅនឹកបងលីនខ្លាំងមែនទែនធ្លាប់ដើរលេងជាមួយគ្នាហើយនេះកំពុងតែអង្គុយអូសន្ទុះបាទបងអង្គុយសរសេរឯកសារបាទសរសេរឯកសារនេះយើងសរសេរជាភាសាខ្មែរទេហើយយើងខ្ញុំបាទមានជំនួយការគាត់នឹងបកជាភាសាអង់គ្លេសឬក៏ភាសាកូរ៉េបន្ថែមទៀតដើម្បីឲ្យមានន័យកាន់តែច្បាស់ទូលំទូលាយទូលំទូលាយតាំងពីបាតកម្មនៅកូរ៉េចប់បន្ទាប់មកបាតកម្មនៅជប៉ុនបាតកម្មនៅជប៉ុននោះគឺរងការគំរាមកំហែងខ្លាំងគឺលោកហេងសួរដែលគេទទួលស្គាល់ថាគឺជាក្រសួងការងារបណ្ដុះបណ្ដាលនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាអ្នកបញ្ជូនពលករមកធ្វើការនៅប្រទេសកូរ៉េលោកហ្នឹងគឺខ្នងកមទីដោយសារតែសាងបាបច្រើនពេកខ្នងកមរូបរាងមិនពេញលក្ខណៈបានរងការគំរាមកំហែងទៅដល់ពលករនៅជប៉ុនហើយមកឌៀមដាបមកដល់ខ្ញុំនៅកូរ៉េហើយខ្ញុំនឹងសរសេររបាយការណ៍នេះបាទសេជាខ្មែរហើយខ្ញុំនឹងបកទៅជាអង់គ្លេសដើម្បីប្តឹងទៅអាបុគ្គលណាបុគ្គលទាំងឡាយណាដែល
រងដែលគម្រាមគំហែងទៅដល់ពលករកូរ៉េពលករអីយើងជួយធ្វើគ្នាបាទហើយយើងនឹងយកទៅតម្កល់ទុកនៅក្នុងប៉ូលីសអន្តោប្រវេសន៍តើលោកហេងសួរពេលលោកហេងសួរមកដល់ទឹកដីកូរ៉េម្ដងទៀតតើនឹងមានបញ្ហាអីកើតឡើងឬក៏ទៅជប៉ុនតើនឹងមានបញ្ហាអីកើតឡើងខ្ញុំនឹងធ្វើឯកសារនេះគឺខ្ញុំធ្វើបានចិត200 200ទំព័រឲ្យឯកសារដែលយើងសរសេរជាភាសាអង់គ្លេសនិងភាសាកូរ៉េហើយនេះឯកសារនេះគឺយើងយកមកពីអាមេរិកទៀតផ្ញើមកពីសហរដ្ឋអាមេរិកបន្ថែមទៀតហើយសិតតែឯកសារខ្លុំខ្លុំដើម្បីដាក់ឥទ្ធិពលទៅដល់រដ្ឋាភិបាលផ្ដាច់ការបុគ្គលណាដែលតែងតែគំរាមកំហែងទៅដល់ប្រជាពលរដ្ឋស្រុតត្រង់យើងមិនមែនធ្វើការលេងលេងទេបាទហើយយើងធ្វើការមុតចត់មែនតើមិនមែនលេងលេងសើចទេបាទឃើញខ្ញុំលេងសើចនេះគ្រាន់តែលេងសើចដើម្បីឲ្យបងប្អូនយើងសប្បាយចិត្តតែប៉ុណ្ណោះទេតែការងាររបស់ខ្ញុំគឺនៅតែមុតចត់នៅតែមុតចត់ហើយយើងនឹងសរសេរបន្តហើយក៏ខ្ញុំនឹងសរសេររបាយការណ៍មួយទៀតមានមន្ត្រីសមត្ថកិច្ចម្នាក់ដែលខ្ញុំគិតថាជាអង្គរៈលោកហ៊ុនសែនក៏បានចូលខមមិនចង់ចាប់ខ្លួនខ្ញុំពេលខ្ញុំត្រឡប់ទៅខ្មែរហើយនឹងចូលឆាតក្នុង account Facebook ខ្ញុំជេរប្រមាថប្រងសម្លាប់ក្រុមគ្រួសារខ្ញុំសពគ្រប់បែបយ៉ាងហើយខ្ញុំនឹងសរសេរឯកសារនឹងដែរបាទសរសេរឯកសារទាំងអស់បាទហើយខ្ញុំអត់ប្តឹងទៅប៉ូលីសទីក្រុងភ្នំពេញទេបាទយើងប្តឹងនៅកូរ៉េព្រោះយើងរស់នៅប្រទេសកូរ៉េបាទប្តឹងនៅកូរ៉េហ្នឹងបាទប្តឹងនៅកូរ៉េយើងរងចាំបាទយើងនឹងរងចាំការបោះឆ្នោតម្ដងទៀតនៅក្នុងឆ្នាំ2019ព្រោះការបោះឆ្នោតដែលកន្លងទៅនឹងគឺក្នុងនាមយើងជាប្រជាពលរដ្ឋគឺយើងអត់ទទួលយកបានជាដាច់ខាតយើងមិនទទួលស្គាល់ទេការបោះឆ្នោតបែបហ្នឹងយើងអត់ទៅជឿបុគ្គលផ្ដាច់ការបុគ្គលបពុតកូលហ៊ុនសែនអីហ្នឹងយើងអត់មានជឿពួកហ្នឹងទេពួកហ្នឹងគេចង់បានអំណាចគេធ្វើអីក៏បានដែរចេះតែធ្វើទៅទាំងទៅទាំងទឹះតែក្នុងនាមយើងជាប្រជាពលរដ្ឋយើងមិនទទួលស្គាល់ទេអាការបោះឆ្នោតបែបហ្នឹងអញ្ចឹងយើងរងចាំអន្តរជាតិសហគមន៍អឺរ៉ុបសភាអឺរ៉ុបអីអីហ្នឹងគាត់ជួយរៀបចំការបោះឆ្នោតឲ្យយើងម្ដងទៀតដូចឆ្នាំ1993ការបោះឆ្នោតរៀបចំដោយអ៊ុនតាក់ UN អង្គការសហប្រជាជាតិអីគេជួយរៀបចំម្ដងទៀតបាទយើងសូមរងចាំទាំងអស់គ្នាបាទបើសិនជាខ្ញុំជាមេដឹកនាំខ្ញុំជួយបាទព្រោះខ្ញុំជាពលករទេលោកបាទអើខមមិនអីសូមឲ្យគិតពិចារណាផងបាទបើខ្ញុំជារដ្ឋថាវិបាលជាមេដឹកនាំដោយលោកហ៊ុនសែនខ្ញុំអត់ធ្វើឲ្យរះទឹកភ្នែកទេអ្នកសុំទានអ្នកអីហ្នឹងដោយសារណាហ៎ដោយសារខ្ញុំឬដោយសារនរណាហើយបើខ្ញុំជាធ្វើជាមេដឹកនាំខ្ញុំមិនឲ្យគាត់សុំទានអញ្ចឹងទេអញ្ចឹងឲ្យលោកហ៊ុនសែនចុះចេញមកខ្ញុំទៅធ្វើវិញចាំមើលខ្ញុំឲ្យគាត់វេទនាទេដឹកនាំរបៀបពុករលួយយ៉ាងនេះវាល្មមហើយប្រជាពលរដ្ឋសុំទាននោះបើលោកឯងដឹកនាំយកខួរក្បាលគិតពីរិះគឺវាមិនប្រជាពលរដ្ឋយើងដល់ឋានៈហ្នឹងទេអត់ដល់ឋានៈហ្នឹងទេអ
នេះកំពុងសរសេរតាក់ទងនឹងបញ្ហាដែលមានមន្ត្រីបកកាន់អំណាចតែងតែគំរាមកំហែងច្រើនបន្តហើយខ្ញុំសរសេរឯកសារហ្នឹងទុកទាំងអស់ជាភស្តុតាងឥឡូវបានច្រើនឯកសារហ្នឹងឯបានច្រើនមែនទែនហើយយើងយកតម្កល់ទុកនៅ immigration ហ្នឹងវាចូលចិត្ត200ទំព័រទៅហើយនិយាយតាមត្រង់អញ្ចឹងនេះជាយុទ្ធសាស្ត្រផងខ្ញុំទេហើយគ្នាឯងគ្នាយើងអីមិនបាច់កុំរិះគន់ខ្ញុំបាទយុទ្ធសាស្ត្រខ្ញុំវាស៊ីជម្រៅខ្ញុំចូលចិត្តនិយាយអញ្ចឹងប៉ុន្តែជាយុទ្ធសាស្ត្រមួយដែរយុទ្ធសាស្ត្រផងខ្ញុំគឺចេះប្រហែលថ្ងៃនេះបាទឃើញនៅប្រទេសកម្ពុជាយើងគឺមានគ្រោះថ្នាក់ចរាចរណ៍ជនជាតិបារាំងបើកម៉ូតូបុកស្ត្រីម្នាក់ដូចជាដុបកូនហើយខ្ញុំមិនគាំទ្រខាងណាទេបាទយើងដឹងតែខ្មែរស្រឡាញ់ខ្មែរហើយប៉ុន្តែបើខ្មែរយើងធ្វើខុសច្បាប់បើកបោគ្មានដឹងទឹះតំបន់អន់ចរិតអន់ជាងពិសັດឆ្កែទៀតហើយគេបុកស្លាប់ក៏ស្លាប់ទៅហើយខ្ញុំអត់គាំទ្រទេបុគ្គលណាដែលមិនគោរពច្បាប់ប្រទេសធម្មតាប្រទេសគេតែងតែមានច្បាប់ជាតិសាសនាក៏ដោយយើងមិនរើសអើងពណ៌សម្បុរពូជសាសន៍ទេតែយើងត្រូវគោរពច្បាប់គេផងអូអ្នកឯងបើកប្រច្រាស់គេបុកស្លាប់ងាប់ទៅហើយដល់ពេលនេះទាលុយពីគេលេងសិតតែប៉ុន្មាន3-400ដុល្លារទាជារឿងផុនអ្នកឯងទេប៉ុន្តែអ្វីដែលខ្ញុំព្រួយបារម្ភគឺខ្លាចអាប់អោនដល់ជាតិសាសន៍ខ្មែរយើងទាំងមូលហើយដែលយើងជាប្រជាពលរដ្ឋខ្មែរខុសទាំងស្រុងបែរទៅជាទាសំណងលុយ3-400ដុល្លារពីគេនោះចុះបើប្រទេសគេដឹងឮបរទេសដឹងឮមិនខ្មាស់គេងាប់ហើយហើយស្រុកខ្មែរច្បាប់របៀបម៉េចដល់អ្នកឯងបើកប្រច្រាស់ទឹះអីចឹងទៅគេបុកត្រូវអីបុកងាប់ទៅបាទខ្ញុំមិនមែនថាស្អប់ខ្មែរទេបាទព្រោះខ្មែរមួយចំនួនវាអញ្ចឹងមែនបើកបោវាអន់ជាងសัตว์ឆ្កែទៅទៀតលេងផ្លូវមួយបើកតឯងតែមកទៅចាអាផ្លូវមកហ្នឹងគ្នាបានអីបើកអត់ចេះរងចាំភ្លើងស្តុបភ្លើងអីចេះតែរុញទៅមុខអញ្ចឹងមកវាមានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងកាន់តែវាចេះតែកើតឡើងមកជារៀងរាល់ថ្ងៃហ្នឹងមុំពីបើកបោហ្នឹងវាគ្មានដឹងទឹះហើយបញ្ញាប់ទៅណាគោរពច្បាប់គោរពភ្លើងស្តុបអីខ្លះផងខ្ញុំមិនទៅគាំទ្របរាំងស្អីទេគាត់ថាវាជាការប៉ិតតែគេមិនទាំងខុសផងគេលួតជង្គង់សំពះសំទោសយើងហើយយើងនៅតែធ្វើអាចរិតឆ្លើយឡើងចាងបន្ថែមនោះគូឲ្យតម្លៃគេជាចិត្តសាសដតីបងនឹងបរាំងគេណាបើចិនវិញជួនអ្នកស្រីឯងងាប់បាត់ហើយនឹងបរាំងគេវាឈប់ម៉ូតូលួតជង្គង់សំទោសបើបរាំងជួនក្បាលងាប់បាត់បើបចិនជន់ក្បាលងាប់បាត់ទៅប្តឹងវាទៅហ្នឹងកុំប្រាំងទេបាទបចិនគេជន់ងាប់ចិនបុកខ្មែរភ័យអញ្ចឹងកុំអោយយើងខុសហើយមិនទទួលកំហុសខុសហើយត្រូវតែទទួលកំហុសខ្លះផងបាទកុំអោយមានចិត្តរឹងតតឹងពេកបាទយើងគិតថាយើងត្រូវហើយបន្តែគេអ្នកមើលគេមើលឃើញយើងខុសហើយយើងនៅតែជជែកយកត្រូវយើងទាសំណងពីគេ
វាមិនច្រើនទេ280ដុល្លារចាយ3ម៉ោងគ្រាន់ថាយើងមើលដែរយើងខុសឲ្យត្រូវវាស្មើនឹង300,000លុយវ៉ុនហ្នឹងមានស្អីច្រើនចាយមកផ្លិចអស់280ដុល្លារហ្នឹងសម្រាប់ជនជាតិបារាំងហ្នឹងក៏វាមិនច្រើនដែរ280ដុល្លារហ្នឹងវាធ្វើអីចាញ់ប៉ុន្តែគួរគិតពីកំហុសយើងនោះដែលយើងត្រូវឬខុសហ៎មិនដែរសាមឌីសុខសบายទេសុខសบายទេនៅជប៉ុនជប៉ុនកូរ៉េតែងតែរងការគំរាមកំហែងឲ្យតែពលករណាដែលឈានចេញមុខរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនតែងតែមានឆ្កែតាមខំតាមព្រុសជារឿងផុនឆ្កែទេឆ្កែព្រុសវាមិនដែលខំទេដូចអាខ្នងគោមដែលជាទីប្រឹក្សាហ៊ុនសែនហេងសួរនេះសម្បើមខ្លាំងដៃសម្បើមសិតតែប្រងជួលពលករណាតាមសម្លាប់ពួកនៅកូរ៉េនៅជប៉ុនមកលោកឯងសាកទៅណាសាកទៅបាទសាកធ្វើស៊ីទៅក្រែងមិនដឹងគុកឥឡូវលោកហ៊ុនសែនមកលោកហ៊ុនសែនគាត់និយាយថាចិនដែលមកទឹកដីក៏មកចូលទឹកដីប្រទេសកម្ពុជាសិតតែចិនដែលជាអ្នកធ្វើការជំនាញមកសិតតែអូយកចិនមកហ្នឹងដោយសារតែប្រទេសកម្ពុជាហ្នឹងខ្វះពលករជំនាញហើយចិនមកវាឃើញជំនាញផនវាមែនឃើញជំនាញផនវាមែនបាទមកដល់កាប់គ្នាផ្អើលពេញទីក្រុងហ៊ុនសែនថាកម្ពុជាខ្វះពលករជំនាញអាការនិយាយបែបនេះគ្រាន់តែជាលេសរបស់ហ៊ុនសែនវាជាលេសដោះសាររបស់ហ៊ុនសែនចិនណាជាពលករជំនាញបាទមកដល់កាប់ចាក់គ្នាផ្អើលទីក្រុងរសៃអនុផ្អើលក្នុងក្លឹបផ្អើលក្នុងក្លឹបផ្អើលទីក្រុងភ្នំពេញដោយសារណាសិតតែចិនទាំងអស់ចិនកັບខ្មែរចិនកັບចិនគ្នាវាចិនកັບយួនអាណាធិបតេយ្យអូសង្គមងងឹតខោខៅគ្មានច្បាប់ទម្លាប់ប៉លីសប៉េះអឹមចាប់បានហើយសុំលុយពីគេដោះលែងគេវិញមកគេឲ្យលុយតិចតួចដោះលែងគេវិញមន្ត្រីសិតតែពុកឲ្យលួយទាំងអស់គ្មាននរណាគោរពច្បាប់ទេគោរពតែលុយអូវ៉ាច្បាប់ស្រុកខ្មែរកាន់តែអញ្ញេអញ្ញៃគ្មានច្បាប់ទម្លាប់អូមើលទៅពិបាកភ្នែកមើលមែនតើពិបាកភ្នែកមើលបាទអូនៅនេះបាទភ្លៀងរហូតបាទភ្លៀងពី3ថ្ងៃនេះភ្លៀងរហូតស្អែកហ្នឹងភ្លៀងទៀតដូចខ្ញុំធ្វើការសំណង់ចេះស្រាច់អើយបងប្អូនបាទមកខែធ្វើបានតែ15ថ្ងៃអឺជំពាក់គេទៀតអើយខ្ជិលញ៉ៃវាទោះយើងនិយាយក៏គ្មាននរណាក៏គ្មាននរណាជួយ
ចែករំលែកនៅទុកលំបាកយើងដែរហើយយើងនិយាយក៏គេមិនជឿដែរមនុស្សអញ្ចឹងមិនបាច់និយាយល្អជាងទុកក្នុងខ្លួនទៅមនុស្សភាគច្រើនគេមើលឃើញអូយើងហឺហាខោអាវស្អាតស្អាតមិនតែអត់លុយអញ្ចឹងបានថារូបរាងគ្រាន់តែជាសម្បកខាងក្រៅរបស់មនុស្សទេប៉ុន្តែខ្ញុំវាអត់លុយមែនប្រាប់ទៅវាអត់ជឿបងប្អូនយើងអត់ជឿអញជឿទេអាសង្ហាថ្ងៃស្អាតយ៉ាងនេះអញសុំ100,000វ៉ុនមកសុំគ្នាណាតែជាឯងនឹងស្អីគេអ្នកតំណាងរាសហើយមេដឹកនាំគ្នាណាធ្វើការសំណងដូចតែវាដែរវាមិនដែរគិតឃើញឯងសោះពួកនេះមិនដឹងជាខួវាមិនចង់ថាទេវាមិនដឹងឯងពលកោកូរ៉េយ៉ាងរងឯងនេះហួសហេតុទៅអូយស្អីឲ្យតាសង្ហាមកគឺអាសង្ហាមានលុយចាំត្រូវបងបញ្ជូនខ្មែរទៅស្រុកគេយកចិនមកដាក់ស្រុកខ្មែរចិនវាជាពលករវាជាអ្នកជំនាញជំនាញវាដាក់មកពីចិនសិតដាក់ដាវតាមវ៉ាលីមកដល់កាប់គ្នាបរោយអាហ្នឹងបានទៅប្លន់នៅផ្ទះហ៊ុនសែនម្ដងអីអងាប់អូយអូមែនទេមកបើបានទៅកាប់ទៅចាក់គ្នានោះនៅទៅប្លន់ផ្ទះហ៊ុនសែនហ្នឹងអមកណាអមកមកពាក់ស្អីវាជារឿងផនខ្ញុំទេវាអត់មានទៅប៉ះពាល់បងប្អូនទេវាជាសិទ្ធិរបស់ខ្ញុំដែលខ្ញុំចង់ពាក់នៅកូរ៉េខ្ញុំពាក់នៅកូរ៉េវានៅកូរ៉េហើយតែពេលចូលផ្សារទំនើបខ្ញុំមិនដែលពាក់ទេខ្ញុំពាក់តែក្នុងបន្ទប់ខ្ញុំទេគេមើលតាមស្ថានភាពដែរគេមិនចេះតែដើរគេថាចូលស្ទឹងតាមបត់ចូលក្លឹបទៅគេពាក់ខោអាវក្លឹបឬចូលស្ថាគារទំនើបទៅគេពាក់របស់ទំនើបទៅអាណាគេទៅពាក់អាហ្នឹងឡើងស្ថាគារខ្ញុំមិនមែនប្រោទេខ្ញុំមិនមែននេះទេបាទសម្បត្តិជនហោះពីកូរ៉េទៅជប៉ុនអត់ដល់100,000វ៉ុនទេបាទតែ100ដុល្លារជាងនេះវាមិនច្រើននេះអត់ដល់តាមថ្ងៃបាទហ្នឹងហើយកំពុងសោមដូរឈ្មោះហើយគឺដាក់ទីក្រុងសៀងហៃហ៊ុនសែនវានិយាយថាប្រទេសកម្ពុជាអត់មានឆៃណាថោនទេអាមេរិកមានឆៃណាថោនហើយនៅបារាំងអីមានឆៃណាថោនប៉ុន្តែនៅកម្ពុជាអត់មានឆៃណាថោនទេមានតែទីក្រុងសៀងហៃទីក្រុងកាប់ដាវហ្មងបាទអឺទៅស្ដាប់ពាក្យសម្ដីហ៊ុនសែនហ្នឹងទៅស្ដាប់ឆ្កែព្រុសវិញល្អជាងវានិយាយគ្មានប្រយោជន៍ដឹងទឹះតំបន់ស្អីវាទេស្រាច់តែវានិយាយទេអានោះយ៉ាឡាក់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 ដូចគោធ្លាក់ក្លុកទៅស្ដាប់វាស្អីវាឡាយអត់មានអ្នកមើលផងហ្នឹងហើយមេដឹកនាំប្រទេសប្រព័ន្ធណាណៃអ្នកឡាយអ្នកមើលបាន2 300អ្នកអីមិនពឹងស្អីព្រោះសម្ដីវាបថោកវានិយាយអត់ការពិតទេប្រជាពលរដ្ឋក៏លែងស្ដាប់វាហើយកុំទៅស្ដាប់ឲ្យអាបុគ្គលដេរឆានធ្វើបាបរាសខ្ញុំមិនដែលឲ្យតម្លៃទេបាទបុគ្គលបែបនេះយើងមានតែប្រឆាំងតវ៉ាទាំងអស់គ្នា
បាទអរគុណច្រើនបងប្អូនហើយខ្ញុំក៏អត់មានប្រធានបទអីវែងឆ្ងាយដែរអានេះកំពុងតែសរសេរអានេះយើងសរសេរបន្ថែមទៀតសរសេរបាន2 3ទំព័រយើងទៅព្រីនយើងឲ្យខាងជំនួយការគាត់បកជាភាសាអង់គ្លេសបកជាអង់គ្លេសក៏បានបកជាភាសាកូរ៉េក៏បានអរគុណច្រើនបាទសុខទុកធម្មតាទេចំពោះខ្ញុំបាទមិនទៅមានរឿងអីលំបាកលំបិនអីប្រមាណលំបាកចែលាក់ទុកក្នុងចិត្តខ្ជិលបញ្ចេញធម្មតាជីវិតវាតែងតែអញ្ចឹងបាទសុខនឹងទុកវាដើរទៅតឹមគ្នាយើងអាចនិយាយថាសុខបាននរណាក៏មានទុកលំបាកដែរគ្រាន់តែវាមានតិចឯច្រើន